បាទសូមស្វាគមន៍សាជាថ្មីម្ដងទៀតទៅកាន់បងប្អូនអ្នកសិក្សាតាមសង្គម YouTube និងសង្គមអនឡាញផងដែរបាទសម្រាប់ថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតដើម្បីចែករំលែកទៅកាន់បងប្អូនដែលទាក់ទងទៅនឹងការសិក្សាអំពីចំណុចបន្ទាប់ទៀតរបស់កម្មវិធី Microsoft Word បាទដើម្បីកុំឲ្យខាតពេលខ្ញុំសូមចូលទៅអនុវត្តក្នុងកុំព្យូទ័ររបស់ខ្ញុំដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបាទសម្រាប់ចំណុចទី3របស់យើងគឺយើងសិក្សាទៅលើរបៀបនៃការបង្កើតសន្លឹកកិច្ចការថ្មីក្នុងកម្មវិធី Microsoft Word បាទដើម្បីបង្កើតសន្លឹកកិច្ចការថ្មីបានយើងត្រូវអនុវត្តតាមវិធី2យ៉ាងគឺបាទទី1គឺយើងចុចចូលទៅលើ File Menu ហើយយកពាក្យថា New បាទចំណុចទី2គឺយើងប្រើតាមរយៈ Shortcut key នៅលើ keyboard គឺយើងចុច Control បូកនឹងអក្សរ N បាទដែលយើងត្រូវជ្រើសរើសដែលទាក់ទងទៅនឹង blank document បាទដើម្បីឲ្យងាយយល់សូមបងប្អូនមើលរបៀបនៃការអនុវត្តផ្ទាល់របស់ខ្ញុំទាំងអស់គ្នាបាទដើម្បីយើងកំណត់សន្លឹកកិច្ចការថ្មីឬក៏យើងបង្កើតសន្លឹកកិច្ចការថ្មីយើងគ្រាន់តែចូលកន្លែង File Menu ហើយយកពាក្យថា New មកបងប្អូនដែលវាមានទម្រង់ជាច្រើនដែលយើងត្រូវជ្រើសរើសប៉ុន្តែចំណុចដែលខ្ញុំណែនាំទៅកាន់បងប្អូនអរគ្នាគឺយើងគ្រាន់តែចុចយកពាក្យថា blank document មកជាការស្រេចបងប្អូនបាទសម្រាប់ចំណុចមួយទៀតគឺយើងប្រើតាមរយៈ shortcut key យើងគ្រាន់តែចុច Control បូកនឹងអក្សរ N ទៅជាសារស្រេចអញ្ចឹងយើងគ្រាន់តែចុច shortcut នៅលើ keyboard របស់យើងបងប្អូនបាទនេះគឺជាផ្ទាំងដែលខ្ញុំបានបង្កើតមានថ្មីបងប្អូនបាទសម្រាប់ដើម្បីឲ្យយល់កាន់តែច្បាស់សូមបងប្អូនមើលរូបភាពទាំងអស់គ្នាបាទនេះគឺជាផ្ទាំងកម្មវិធីដែលយើងត្រូវជ្រើសរើសដើម្បីបង្កើតផ្ទាំងកិច្ចការថ្មីរបស់ Microsoft Word អញ្ចឹងយើងគ្រាន់តែចូល File Menu ចុចជ្រើសរើសយកពាក្យ New ហើយវានឹងបង្ហាញដោយដែលខ្ញុំបានបង្ហាញនៅលើ screen computer របស់ខ្ញុំបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ទៅត្រឹមនេះសិនទាក់ទងទៅនឹងវីដេអូមេរៀនបន្ទាប់ទៀតដែលខ្ញុំធ្វើបទបង្ហាញទៅកាន់បងប្អូនគឺទាក់ទងទៅនឹងការសិក្សាអំពីរបៀបនៃការកំណត់សន្លឹកកិច្ចការនៅក្នុង Microsoft Word បាទដែលមាន2ចំណុចសំខាន់បាទទី1តើយើងធ្វើដូចម្តេចដើម្បីកំណត់សន្លឹកកិច្ចការថ្មីបានទី2ហេតុអ្វីបានជាយើងត្រូវកំណត់សន្លឹកកិច្ចការថ្មីបាទដើម្បីបងប្អូនបានយល់ឲ្យកាន់តែស៊ីជម្រៅដែលទាក់ទងទៅនឹងការកំណត់សន្លឹកកិច្ចការថ្មីសូមបងប្អូនរងចាំតាមដានវីដេអូបន្តរបស់ខ្ញុំនៅវគ្គបន្ទាប់ទៀតបាទសូមអរគុណសម្រាប់ការចំណាយពេលវេលារបស់អ្នកមកតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់និងសូមអរគុណសម្រាប់ការចុច Subscribe Channel របស់ខ្ញុំបើសិនជាបងប្អូនគិតថាវីដេអូមួយនេះមានសារៈសំខាន់សម្រាប់បងប្អូនបាទសូមអរគុណ